ស្វាគមន៍ការចូលទស្សនាវីដេអូគន្លឹះថ្មីថ្មីពី Master IT សម្រាប់ថ្ងៃនេះយើងមានគន្លឹះពិសេសមួយអំពីរបៀបនៃការកែពណ៌នៅក្នុងកម្មវិធី Sony Vegas Pro ក្នុងវីដេអូនេះដែរអ្នកទាំងអស់គ្នានឹងចេះប្រើប្រាស់ Video FX និង Transition នៅក្នុងកម្មវិធី Sony Vegas Pro ក្នុងនេះយើងមាន File ចំនួន2មួយជា File សំឡេងហើយមួយទៀតជា File Video អញ្ចឹង File សំឡេងនេះគួរតែយកដាក់សម្រាប់ឲ្យមានផ្លេនៅក្នុងវីដេអូរបស់យើងទេហើយចំណែកវីដេអូនេះយើងនឹងធ្វើការកែប្រែ color អូខេអញ្ចឹងយើងចាប់ដើមតែម្ដងអញ្ចឹងយើងធ្វើការបើកកម្មវិធី Vegas បន្ទាប់មកទៀតយើងធ្វើការ import media ទាំងពីរនឹងចូលនៅក្នុងកម្មវិធី Vegas ដើម្បី import បានអ្នកទាំងអស់គ្នាចុចត្រង់ពាក្យថា import media បន្ទាប់មកទៀតធ្វើការប្រោតតរុកទីតាំង media ហ្នឹងគឺខ្ញុំដាក់នៅក្នុងវីដេអូក្រោយមកទៀតយើងធ្វើការ select media ទាំងពីរហើយចុច open ពីឥឡូវយើងធ្វើការទាញសំឡេងហើយនឹងវីដេអូដាក់នៅក្នុង timeline របស់យើងក្រោយពីយើងធ្វើការទាញដាក់ក្នុង timeline ហើយយើងអាចធ្វើការកាត់សំឡេងឬក៏វីដេអូបានដោយគាត់ទៅដាក់មកឲ្យចំនៅខាងមុខមកហើយធ្វើការ off បន្តិចមកមានថាសំឡេងនេះគឺត្រូវបានកាត់ហើយយើងអាចទាញវាស្មើជាមួយនឹងហើយកាន់តែមួយទៀតបើសិនមកយើងចង់ឲ្យសំឡេងរបស់យើងមានលក្ខណៈគឺពីសំឡេងតិចទៅខ្លាំងយើងអាចដាក់ឲ្យចំកន្លែងចំណុចពណ៌ពណ៌ទឹកសមុទ្រហ្នឹងឲ្យមានសញ្ញាឲ្យចេញពាក្យថា fade in offset យើងទីទៅមុខបន្តិចមកនោះមានន័យថាសំឡេងរបស់យើងនឹងមានសំឡេងពីតិចទៅខ្លាំងរូបភាពដូចគ្នាដែរខ្ញុំអាចទីតិចមកឃើញសារល្បង play សិនអញ្ចឹងក្រោយមកទៀតគឺយើងធ្វើការកែប្រែ color ទៅលើ video របស់យើងអញ្ចឹងដើម្បីឲ្យអ្នកនរគ្នាបានស្គាល់នៅ color ច្រើនពីពីប្រភេទនៃការកែ color ខ្ញុំធ្វើការកាត់ video នេះជាបំណែកខ្លីៗដើម្បីធ្វើការកាត់យើងចុចអក្សរ S មកគឺកាត់មួយចុចផ្លែណាមួយទៀតចុច F កាត់មួយតង់ទៀតចុច S ទៀត F F Fក្រុមទីយើងធ្វើការកែប្រែ color អញ្ចឹងឃ្លីបទី1នេះខ្ញុំធ្វើការទុកចង្កូសម្រាប់ធ្វើការប្រៀបធៀបជំចុះដល់ឃ្លីបវីដេអូទី2ដើម្បីធ្វើការដាក់ color ឬមួយក៏កែ color បានគឺយើងចូលទៅកាន់ video fx តែមកទៀតចុចពលិតត្រង់ all នេះសញ្ញាបូកមកអញ្ចឹងការកែ color ឬមួយក៏ពណ៌នៃវីដេអូនេះគឺមានច្រើនប៉ុន្តែខ្ញុំធ្វើការជ្រើសរើសចំណុចវីដេអូប្រភេទនៃ effect សំខាន់សំខាន់គឺមាន auto lock ហើយនឹងមួយទៀតគឺ color blend ដំបូងយើងនិយាយអំពី auto lock សិន auto lock នេះគឺជាប្រភេទនៃ color ដែលមានស្រាប់ស្រាប់អ្នកនេះអាចធ្វើការរើសយកប្រភេទ color ណាមួយដាក់នៅក្នុងវីដេអូតែម្ដងហើយយើងឥឡូវធ្វើការអូអូប្រភេទនៃ color នេះមួយគឺ conception ដាក់វាចូលមកអញ្ចឹងវីដេអូរបស់យើងនឹងធ្វើការកែពណ៌ដោយសារប្រវត្តិខ្ញុំចូលឃ្លីបទី2ខ្ញុំអាចអូសប្រភេទនៃឃ្លីបផ្សេងទៀតដូចជាប្រភេទឧទាហរណ៍ថា lossing នេះទម្លាក់ចូលមកវាមានការកែប្រែទៅជាពណ៌នេះវិញអូខេចូលទៅឃ្លីបបន្តទៀតខ្ញុំធ្វើការ apply នៅប្រភេទនៃ color ឧទាហរណ៍ថាប្រភេទអូខេវានៅនេះអញ្ចឹងវានឹងធ្វើការកែទៅតាមប្រភេទពណ៌ដែលគេបានធ្វើការសេរីទុកហើយជាស្រេចអញ្ចឹងទាំងអស់នេះគឺជាប្រភេទនៃ color ដែលមានស្រាប់ស្រាប់នៅក្នុង auto lock ប៉ុន្តែបើសិនមកកណ្ដាលដែលទាំងអស់គ្នាចង់ធ្វើការកែ color ដោយខ្លួនឯងអញ្ចឹងយើងត្រូវចូលទៅកាន់ color blend ក្នុង color blend នេះក៏មានប្រភេទ preset មួយចំនួនដែរប៉ុន្តែបើយើងចង់ធ្វើការសេរីទាំងអស់យើងអាចរើសយក color blend តែម្ដងហើយតម្លាក់ចូលទៅកាន់ timeline របស់យើងទៅមកទៀតយើងធ្វើការកែ color ទៅតាមការចង់បានរបស់យើងឧទាហរណ៍ថាខ្ញុំធ្វើការសរសេរឲ្យវាមានពណ៌បៃតងខ្ចីតម្លាក់តិចមកបើចង់ឲ្យមានរាងស្រស់ជាងនេះតិចយើងអាចបន្តម្លាក់រ៉េតតិចមក
ពណ៌នេះអ្នកទាំងអស់គ្នាអាចធ្វើការសេរីទៅតាមការចង់បានមិនថាពណ៌ក្រហមខៀវឬក៏បៃតងទេបើចង់ឲ្យមានភាពស្រស់ស្អាតយើងអាចទម្លាក់ឬក៏បន្ថែមដោយខ្លួនឯង Okay, អញ្ចឹងយើងមើលទៅគឺក្លួរបស់វានីមួយៗគឺមានពណ៌ខុសៗគ្នាឥឡូវយើងសាកល្បង play ដូចនេះខ្ញុំធ្វើការស្រុបឡើងវិញយើងអាចធ្វើការកែប្រែកលរតាមរយៈទីមួយគឺអូតូឡុកមួយទៀតតាមរយៈកលរបាលិនក្នុងនេះគឺមានន័យថាយើងអាចសរសេរទៅជាមួយនឹងប្រភេទកលរផ្សេងៗទៀតប៉ុន្តែក្នុងចំណោមកលរទាំងអស់ហ្នឹងគឺយើងអាចប្រើជាមួយអូតូឡុកឬមួយក៏ប្រភេទនៃកលរបាលិនដែលជាកលរដែលងាយស្រួលក្នុងការសរសេរសង្កេតថាវីដេអូនេះ ជាកន្លឹះសំខាន់សម្រាប់បងប្អូនធ្វើការកែប្រែកលររឺមួយក៏បដូរកលរវីដេអូរបស់បងប្អូនឲ្យកាន់តែមានភាពស្អាតអរគុណសម្រាប់ការចូលទស្សនាបាយបាយ